តែមើលថ្ងៃនេះបាទនេះសិតតែនឹងអ្នកគ្រប់គ្រងគុណខ្មែររបស់យើងបាទហើយបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងដែលរស់នៅប្រទេសអូស្ត្រាលីហ្នឹងក៏មកចូលរួមបាទលើកទឹកចិត្តច្រើនដែរបាទបងប្អូនខ្មែរនៅក្រៅប្រទេសបាទគាត់ចូលចិត្តណាស់បាទគុណខ្មែរឲ្យតែមានកីឡាករកីឡាករនេះគុណខ្មែរទៅប្រកួតនៅក្រៅប្រទេសគឺគាត់យកចិត្តទុកដាក់បាទទទួលស្វាគមន៍យ៉ាងកក់ក្ដៅតែម្ដងបាទរៀបចំកន្លែងស្នាក់នៅម្ហូបអាហារអីបាទគឺមានអីបាទរៀបចំជូនហើយបាទយើងចាំមើលបាទសម្រាប់ការប្រកួតបាទទឹកទី1បាទថ្ងៃនេះលោកគ្រូពេជ្រសុផាន់បាទដឹកនាំកូនសិស្សរបស់គាត់ពីររូបបាទមានពេជ្រអតិទេពមានពេជ្រសម្បត្តិបាទអញ្ចឹងក៏គាត់ចូលរួមបាទដឹកនាំកីឡាករកីឡាករនេះគុណខ្មែររបស់យើងទាំងអស់តែម្ដងបាទលោកគ្រូសេនប៊ុនថេនក៏ទៅដែរបាទអូបាទសិនតែលោកគ្រូឆ្នើមហើយបាទបច្ចុប្បន្ននេះគឺបណ្ដោះកីឡាករកីឡាករនេះបាទល្អល្អច្រើនណាស់បាទអរគុណខ្លាំងមែនទែនបាទដល់ក្រុមហ៊ុនខ្មែរ British បាទដែលបាននាំគុណខ្មែរបាទទៅកាន់ពិភពលោកបាទដែលតែងតែឧបត្ថម្ភបាទគុណខ្មែរហ្នឹងគឺធំជាងគេបាទច្រើនជាងគេបាទលើទឹកទី1ចាប់ផ្ដើមហើយបាទកីឡាករនីបាទបង្គោលក្រហមបាទគឺខាងអូស្ត្រាលីម្ចាស់ផ្ទះបាទវ៉ារូបាទចំណែកឯបង្គោលខៀវបាទគឺកីឡាករនីបាទគុណខ្មែររបស់យើងទូច័ន្ទបតីបាទទឹកទី1បាទទឹកទីអ្នកស្រីអញ្ញាកណ្ដាលបាទក៏ពោះប្រហាក់ប្រហែលគ្នាបាទគឺមិនពិបាកទេបាទឆ្វេងស្ដាំរបស់ទូច័ន្ទមតីជង្គង់សងបាទតង្គង់ទៅវិញទៅមកបាទស្ដាំទៅស្ដាំមកបាទរុញចេញសិនបាទធាក់ឆ្វេងរបស់ទូច័ន្ទមតីបាទបាត់កែងស្ដាំណាបាទការប្រកួតគុណខ្មែរបាទចុងក្រោយចាំបានថាប្រកួតនៅខេត្តកោះកុងបាទការរៀបចំរបស់ក្រុមហ៊ុនខ្មែរវិទ្យាដែរបាទទូច័ន្ទមតីដួលកីឡាករនីវៀតណាមបាទចាំមើលប្រកួតនេះឆ្វេងទាត់ស្ដាំរបស់ទូច័ន្ទមតីឆ្វេងស្ដាំសងទូបាទស្ដាំត្រង់នេះបាទពីកីឡាករនីអូស្ត្រាលីបាទអូស្ត្រាលីកាត់អាហ្គានីស្ថានបាទគ្រាត្រង់នេះជង្គង់ស្ដាំអត់ទាន់បំបែកទេបាទគឺនៅការប្រកួតនៅក្រៅប្រទេសបាទគឺបាទការចាប់បាទឡើងជង្គង់ហ្នឹងគឺគេផ្ដល់ឲ្យនឹងយូរបន្តិចឲ្យតែមានសកម្មភាពបាទឆ្វេងរបស់ទូច័ន្ទបតីទាត់ស្ដាំខាងក្រោមមួយទៀតឆ្វេងស្ដាំបកអូបាទក្នុងដៃអេសូពីកីឡាករនេះអូស្ត្រាលីឆ្វេងស្ដាំទៅលើទូច័ន្ទបតីទៀតបតីអត់ថយទេប្រកួតនេះបាទឆ្វេងស្ដាំចូលពួរបាទមួយជើងនេះពេញល្អមែនតើបាទពីទូច័ន្ទបតីស្ដាំចូលពួរមួយទៀតហើយបាទកីឡាករនេះអូស្ត្រាលីនៅតែដើរចូលអោគ្រាដល់នេះជង្គង់ទៅជង្គង់បាទជង្គង់ស្ដាំសងទៅសងមកបាទបំបែកបាទពីអ្នកស្រីអញ្ញាកដាលបាទទឹកទី1ក៏បានបញ្ចប់បាទស្វាគមន៍ត្រឡប់មកវិញបាទ Cambodia គុណខ្មែរ Best of the Best បាទដែលផ្សាយបន្តផ្ទាល់ចេញពីប្រទេសអូស្ត្រាលីបាទនេះជាការប្រកួតបាទរវាងកីឡាករនីគុណខ្មែររបស់យើងបាទទូច័ន្ទវតីបាទមង្គលខៀវបាទនិងកីឡាករនីបាទម្ចាស់ផ្ទះអូស្ត្រាលីបាទ Fleur Waru បាទឈានចូលមកដល់ទឹកទី2ហើយបាទអរគុណដល់ Cambodia Sport បាទភេសជ្ជៈអ៊ីយ៉ុងបំពេញជាតិទឹកបាទទឹកទី2នេះកាន់តែស្វិតស្វាញបាទចាប់បាទព្យាយាមបាទរុលចូលតែម្ដងបាទពីកីឡាករនេះម្ចាស់ផ្ទះបាទប៉ុន្តែបតីក៏ព្យាយាមបាទជ្រែកលេងជង្គង់ទៅវិញដែរដើរចូលបាទដាច់ឆ្វេងធាក់ឆ្វេងរបស់ទូច័ន្ទបតីបាទទាត់ក្រោមបាទមួយជើងស្ដាំសងវិញបាទចលោឆ្វេងវាយខាងស្ដាំកែងរូរបស់ទូច័ន្ទបតីជ្រុំជើងដើរចូលបាទឆ្វេងចូលក្រោមឆ្អឹងជំនីពីទូច័ន្ទបតីអោបគ្រាកទាញចាក់ជង្គង់ស្ដាំសងជង្គង់ស្ដាំមកវិញបាទឡើងអាចឆ្វេងសងស្ដាំបាទពីកីឡាករនេះបាទអូស្ត្រាលីបាទតែជង្គង់មិនសូវជាចូលពេញទេវាយចូលពោះបាទពីទូច័ន្ទបតីដើរចូលជិតទៅធាក់ឆ្វេងបាទសងស្ដាំវិញធាក់ឆ្វេងទប់ទាត់ស្ដាំរបស់ទូច័ន្ទបតីអុកកែងសងបាទចាប់ជង្គង់ស្ដាំបាទពីជង្គង់សងវិញបាទកម្លាំងល្អបាទខាងម្ចាស់ផ្ទះបាទប៉ុន្តែបើមើលបច្ចេកទេសបាទនៃការវាយបាទគឺទូច័ន្ទបតីបាទចូលពេញពេញជាងបាទឈានចូលមកដល់ការប្រកួតបាទទឹកទី3ហើយបាទរឿងលឿនបន្តិចអធិស្ឋានបងប្អូនបាទដោយសារតែពីកម្មវិធីនៅខាងអូស្ត្រាលីមកបាទគឺប្រកួតតែ2នាទីទេបាទអាចថាគូទី1ទេបាទគឺកីឡាករនីផងបាទអញ្ចឹងនៅប្រទេសគេបាទគឺយើងបាទមើលតាមហ្នឹងទៅបាទឥឡូវទឹកទី3ទឹកចុងក្រោយបាទអរគុណដល់ Cambodia Cola បាទរសជាតិឆ្ងាញ់បាទចាប់ជាតិគ្រប់មុខម្ហូបបាទ បាទស្វិតស្វាញមែនតើបាទធាក់ឆ្វេងបាទទូចាញ់មន្តីបាទបោះជង្គង់បាទរងត្រង់នេះបាទបកកែងមួយទៀតជង្គង់ស្ដាំសងបាទចាប់គ្រាកតកត់ជង្គង់បាទជង្គង់ពីខាងក្រោយបាទរឿងអស់តិចដែរបាទនេះ2នាទីផងណាតែតែកម្លាំងអាកាសធាតុអីគឺរឿងខុសបាទគេចាប់យ៉ាងរឿងមានព្រៀបជាងបាទបាទរឿងកម្លាំងទេបាទបច្ចេកទេសយ៉ាងណាក៏ បាទអបអរសាទរជ័យជំនះគឺបានទៅលើការកីឡាករនី Fleur Varu របស់អូស្ត្រាលីការឈ្នះដោយពិន្ទុនេះគឺឈ្នះនៅក្នុងអឺលក្ខណៈមិត្តភាពពីព្រោះថា Fleur Varu គឺគីឡូលើសបាទគីឡូលើសអញ្ចឹងលោកយេនម៉ៅក៏បានបញ្ជាក់បន្ថែមនៅក្នុងអឺការប្រកាសលទ្ធផល បាទនៅក្នុងសង្វៀនដូច្នេះអាយរំខឹងឆាយបាទលោកបានផ្ដល់នៅមតិបន្ថែមបាទចំពោះការប្រកាសលទ្ធផលនេះ Sorry, yeah. Congratulations to you. And congratulations. Well, you know what? Look, all respect to the Cambodian, but that's not why.